លោកមេតមតាមកលៈទេសៈពេលនេះបើអ្នកណាអាចទទួលបានចំណួយពីលោកមេតមអ្នកនោះគឺអាចកាន់កាប់ទឹកដីហើយដូចជាយានស៊ូព្រោះតែអត់ទទួលចំណួយពីលោកមេតមទៅពួកគេច្បាំងចាញ់ខ្លាចជាការសោកស្ដាយរហូតដល់ពេលឥឡូវនេះកូនប្រកឈុំនិយាយនេះខុសហើយសំអាងលើភិបអង្គអាចលោកមេតមគឺអាចការពារស៊ីជើយកភូមិភាគកណ្ដាលហើយបើយកភូមិភាគកណ្ដាលបានព្រៀបបានដូចយកទឹកដីទាំងមូលអញ្ចឹងតើហេតុអីត្រូវតែជួយយានស៊ូពុំនិយាយអញ្ចឹងត្រូវហើយកងទ័ពសេះដែលលោកមេតបដឹកនាំគ្មាននរណាអាចប្រៀបបានទេសេះទន្សាយក្រហមរបស់លោកមេតបនឹងលំពេញមេឃាគឺរឹតតែខ្លាំងគ្មានគូប្រៀបទៅទៀតដូច្នេះលោកមេតបគឺគួរតែដឹកនាំកងទ័ពសម្រាប់កិច្ចការធំដល់ខ្លួនឯងបាននោះប្រកាសប៉ុន្តែត្រូវការពលលោកពីអ្នកឲ្យកូនជួយខ្ញុំទៅបានអេខ្ញុំនឹងកូនប្រុសខ្ញុំបានលោកមេតបឆ្លាញ់យ៉ាងនេះពួកខ្ញុំត្រូវតែសងគុណលោកដោយស្មោះហើយពុកហើយនឹងខ្ញុំពេលដែលបានជួយសម្រេចកិច្ចការធំឲ្យលោកមេតមទៅមួយជីវិតនេះរស់នៅមិនស្ដាយក្រោយឡោះឡោះមកមកមកផឹកជាមួយខ្ញុំពេញទៅអូលោកកងថៃលោកមកដល់ហើយសូមចេញគួយឪពុកនឹងកូនពីរនាក់ចេញទៅខ្ញុំមានការនិយាយជាមួយហ្វុងសៀនមិនមិនទៅឆ្ងាយទេចាំនឹងក្រៅទៅបានហ្វុងសៀនខ្ញុំលើកថាលោកអញ្ជើញឲ្យកូនគេពីរនាក់ឲ្យមកនៅក្នុងសំណាក់ត្រូវនៅតែតាក់ពួកគេជាទីប្រឹក្សាឆ្វេងស្ដាំទៀតនោះប្រកបអាយ៉ាហ្វុងសៀនពួកគេជាមនុស្សថោកទាបអែមអបពេលនោះនៅក្នុងជំរំថៃយានខົບខិតជាមួយនឹងយានសាដើម្បីបញ្ចោយខ្លួនក្បត់នឹងម្ចាស់ខ្លួនឯងក្រោយមកត្រូវថៃយានដឹងវិញនឹងត្រូវសម្លាប់ចោលគឺព្រោះតែថៃយានចិត្តទុនទើបទុកជីវិតឲ្យពួកគេដកតំណែងមិនប្រើមិនក៏ថ្ងៃនេះរត់មកនឹងមុខលោកនៅស៊ីចង្វាក់ជាមួយនឹងពួកគេយ៉ាងនេះទៀតកងថៃឈិនគួយនឹងឈិនតឹងស្មោះចំពោះខ្ញុំណាលោកមិនចាំបាច់ចំណែនពួកគេទេថាម៉េចខ្ញុំចំណែនមនុស្សថោកទាបនេះអាយ៉ាហ្វុងសៀនណាធ្វើសង្គ្រាមជាជំនាញរបស់លោកប៉ុន្តែមើលមនុស្សគឺជាគុណវិបត្តិរបស់លោកហើយថ្ងៃនេះពួកគេអែបអបលោកយ៉ាងនេះប្រកាសជាមានគោបំណងលោកកុំឆ្លក់វង្វេងនឹងសម្ដីផ្អែមល្ហែមរបស់ពួកគេឲ្យចំគង់លោករិះគន់គេដល់គ្មានមូលហេតុចង់មកបង្កើតមនុស្សល្អឯងមនុស្សល្អពួកវាជាចៅក្បត់មិនមែនជាមនុស្សល្អទេគេស្មោះរឹកបត់ខ្ញុំចេះបែងចែកហើយមិនចាំបាច់លោកនិយាយទេលោកកុំភ្លេចនៅក្នុងក្រុងស៊ីជ័យខ្ញុំគឺម្ចាស់មើលទៅលោកមីតបមានឪកូនតកោឆេណៃគឺលែងត្រូវការខ្ញុំទៀតហើយបលូយោថាកំសាក់ខ្លួននេះជិះតាប់ចិត្តចុះបានខ្ញុំទៅលោកចាំទុកណាក្រុងស៊ីជើចិត្តវិញគ្រោះហើយលោកចាំតែមើលចុះឆ្លិតពេលអញ្ជើញទីប្រឹក្សាទាំងពីរចូលផឹកស្រាផងThank you.
ធ្វើជាកូនចៅគេមិញនឹងអាចចេញបញ្ជាដាក់ម្ចាស់ខ្លួនទៅមិនត្រឹមតែចេញបញ្ជាដាក់ម្ចាស់នោះទេគឺចង់ក្តោបក្តាប់ម្ចាស់នៅក្នុងក្តាប់ដៃថែមទៀតពិតជាមិនស្គាល់កលៈទេសៈមែនខ្ញុំចង់មើលមើលតើពូឯងពីអ្នកអើកូនដាក់ថ្នាំអីនៅក្នុងស្រាក្រែងលោកនិយាយថាចាំមើលចាំតាមសម្រួលទៅលោកកងខែដើរតាមសម្រួលបានតាមសម្រួលហាសំដីស្មោះទៅតិចមនុស្សថោកទាបឡើងអំណាចបាញ់ចឹងតទៅទៀតមិនត្រឹមតែស៊ីចឹងការពារមិនបានទេសូម្បីតែខ្ញុំក៏អាចមានគ្រោះថ្នាក់ធំដែរបើសិនជាចឹងចេញពីលីពូទៅរកមកចាប់ស៊ីវិញប៉ុន្តែទឹកដីធំល្វឹងល្វើយម្ចាស់ល្អនៅឯណាទៅកន្លែងណាទឹកជាកន្លែងឈរជើងរបស់ខ្ញុំលីពូថ្វាយបន្ទាយល្ងងខ្លួនតែល្អចំពោះខ្ញុំណាស់អ្នកបំរើបាទទៀនទៅរៀបចំខ្សែទៅខ្ញុំចង់ចេញពីក្រុងតបបាញ់សានបានนี่กลัวสงสัยนะจับจับครูพลิ้มตุลมาอาจังไรลีไปเห็นคบคิดชมวยชาชาจังยกสิใจอยู่พ้องลูกไม่ต้อมลีไปกลมลูกไว้ยกกรองสิใจหรือบอกเก้แต่มันอายประยุทธ์ชมวยหนึ่งลูกไม่ต้อมตาทเวยังไม่อะវាមានតែខົບខិតជាមួយនឹងឆៅឆៅដើម្បីខ្ចីកងកម្លាំងឆៅឆៅវាយយកស៊ីចៅវិញខ្ញុំមើលដឹងតាំងពីដំបូងមកម្លេះលឺបៃធ្វើជាស្មោះត្រង់ពូកែលាក់ពុតណាសម្បកក្រៅត្រឹមត្រូវការពិតគឺលាក់ល្បិចកលទាំងអស់គេគឺជាសុភាពបរោះខ្លាញ់ខ្លាញ់ម្នាក់តែប៉ុណ្ណោះទេនិយាយបានល្អណាល្អពេកហើយជាពិសេសគឺពាក្យធ្វើជាស្មោះត្រង់ពូកែលាក់ពុតពិតជាអស្ចារ្យមែនប៉ុន្តែមនុស្សស្មោះនឹងលះពុនតើមានតលាវបៃទេនៅក្នុងក្រុងសៀវចៅយើងតើអត់មានជនក្បត់អ្នកផ្សេងទៀតទេនឹងមានចៅក្បត់ទៀតជឿណាសូមរីកាលោកមិទ្ធំលោកកងថៃគឺគាត់និយាយអំពីខ្ញុំត្រូវហើយខ្ញុំគឺនិយាយអំពីឪពុកកូនឯងពីនេះបើខ្ញុំមើលមិនខុសទេឯពីអ្នកឪពុកនឹងកូនគឺជាមនុស្សលះអត់ពោពេញទៅដល់កលល្បីច្រើនតើហេតុអីបានជាលោកនិយាយអញ្ចឹងនិយាយអញ្ចឹងមុនពេលឪពុកកូនឯពីអ្នកចូលមកសំណាក់មិនតោះនៅក្នុងក្រុងសៀវចឹងបាត់សុខសាន្តណាក្រោយពេលពួកឯចូលមកដល់ក្រុងសៀវចឹងមានរឿងមិនចេះចប់ដំបូងគឺឆៅឆៅតែងតាំងលោកមេតំធ្វើជាចៅក្រុងសៀវចឹងបន្ទាប់មកក្រុងសៀនចៅមានឈ្មោះយិនចៅដែលគួរឲ្យសង្ស័យយ៉ាងច្រើនថ្ងៃនេះនៅមានសារសំណាក់ទៀត
និយាយអំពីឪពុកកូនឯងពីរនាក់គឺជាជនបង្កប់ឆៅឆៅឬក៏ជាជនបង្កប់របស់លាវប៉ៃឬក៏ជាជនបង្កប់របស់អ្នកតាពីរលោកមេតោសូមលោកមេតោកាត់ក្បាលរបស់ខ្ញុំដើម្បីលុបលាងការសង្ស័យរបស់ឈិនកុងផងឈិនកុងលោកថាអើកូនតកោឈិនគឺជាចៅក្បត់លោកមានផតាំងទេហើយតបតែគ្មានផតាំងប៉ុន្តែខ្ញុំជឿជាក់លើកែវភ្នែករបស់ខ្ញុំលោកមេតោស្ដាប់លឺហើយណាចង់មូលបង្កាច់គេមិនខ្លាចថាគ្មានលៃនោះទេឈិនកុងខ្ញុំប្រាប់លោកច្រើនដងហើយថាកុំឲ្យគុំគេតែលោកវិញចេះតែសង្ស័យគេប្រតិបត្តិធ្វើបាបគេខ្ញុំប្រាប់លោកតាំងពីឈិនតឹងចូលសំណាក់មកសរសើរលោករហូតថាលោកចិត្តនឹងជ្រឹកជ្រះបញ្ញាលើគេនៅសរសើរលោកជាទីប្រឹក្សាប្រកាសជាងគេទីចំណែកលោកវិញមែនពួកគេប្រកាសជាសរសើរខ្ញុំនៅមុខលោកហើយបើមិនចឹងទេមិនធ្វើដូចជាមនុស្សស្មោះមនុស្សល្អបានទៅឈិនកុងឆាប់សំទុះឈិនតឹងភ្លាមបំបត្តិការយល់ច្រឡំលុបលាងការសង្ស័យមិនបានចាក់ដាច់ខានស្ដាប់ឲ្យច្បាស់ខ្ញុំបញ្ជាឲ្យលោកសំទុះគេលោកមិនតបមកនេះឈិនតឹងបានលើកដាក់ឲ្យទៅលោកទៅហើយហេតុអីក៏លោកមិនយកដាវនេះសម្រាប់ខ្ញុំចោលទៅឲ្យខ្ញុំទៅសុំទោសចៅក្បត់កុំសង្ឃឹមលោកលោកមិនទោសខ្ញុំមិនហ៊ានឲ្យលោកកុងថៃសុំទោសខ្ញុំនោះទេចាំខ្ញុំសុំទោសលោកកុងថៃវិញចុះលោកកុងថៃលោកទុកចិត្តចុះធ្វើតបិតខ្ញុំនឹងឪពុកខ្ញុំប្រឹងអស់ពីសមត្ថភាពជួយលោកមិនទោសតែពួកខ្ញុំមិនហ៊ានចំនួនម្នាញ់ទីប្រឹក្សាលោកទេខ្ញុំនឹងឪពុកខ្ញុំប្រកាសជាទុកលោកធ្វើជាគ្រូរួមគ្នាបំរើលោកមិនទោសលោកស្ដាប់លឺហើយនេះគេចិត្តទលីប៉ុណ្ណាចេះយោគយល់ប៉ុណ្ណាបានលោកមិនតបស្មោះឬក៏កបត់លោកចាំតើមើលទៅលើកពេកខុបខិតជាមួយឆៅឆៅចង់វាយយកស៊ីជើខ្ញុំសម្រេចចិត្តលើកតបទៅបង្ក្រាបលើពេកបំបត្តិមេគ្រោះនេះចោលពលលោកចាំស្ដាប់ចិត្តចាំងលាវនិងកៅសិនដឹកនាំតបសេះ10000នាក់ទៅវាយឆ្មាច់ជំនុំគុនអ៊ីទាំងយប់ចិត្តសង្សៀននិងអ៊ូស៊ីដឹកនាំតប10000នាក់ផ្ដាច់ផ្លូវក្រៅរបស់គេចំណែកខ្ញុំដឹកនាំតបធំវាយយកស៊ីភីទៅខ្ញុំសំឡាប់ចាំងហ្វេដបតដៃចាំកងតបចេញពីក្រុងហើយចាត់ឈិនគួយនិងចិនតឹងកាពីស៊ីជើពលុកកូនធ្វើខកខាននេះសោះទូជាពលុកឆាប់ទៅរៀបចំទៅចាំមេឃងឹតទៅជួបជុំគ្នានៅនឹងគុណចាំស្ដាប់បញ្ជាខ្ញុំបាទបងសៀនណាទុកឲ្យខ្ញុំកាពីស៊ីចៅវិញមិនបានទេលើកចេះក្បួនសឹកពេលប្រយុទ្ធ
នៅទៅកាន់យុទ្ធសាស្ត្ររបស់លោកទៀតប៉ុន្តែលោកបកគលក្រុមគ្រួសារនិងក្រុមទាំងមូលទៅឲ្យឪពុកកូនគេពីអ្នកនោះបើសិនជាមានបញ្ហាអីតើគិតយ៉ាងម៉េចទៅលោកលោកនឹងទុកចិត្តពួកគេទៀតគឺមិនទុកចិត្តមែនលោកលោកតកូចពួកគេក៏តកូចហេតុអីក៏តកូចពួកលោកប្រៀបដូចទឹកនឹងភ្លើងចឹងខ្ញុំមិនដែលឮពួកគេនិយាយអក្រក់ពីលោកទេតែបែរជាអាសាឮលោកនិយាយអក្រក់ពីពួកគេទៅវិញហ្វុងស៊ីនពេលនេះខ្ញុំមិននិយាយឲ្យពួកកូនពីអ្នកតកូចស្មោះឬក៏ក្បត់ទេខ្ញុំនិយាយអំពីស៊ីជើស៊ីជើគឺជាមូលដ្ឋានរបស់ពួកយើងគឺស្មើនឹងជីវិតពួកយើងគឺមិនអាចប្រហែលបានទេដូច្នេះទោះជាយ៉ាងណាក៏ដោយត្រូវបកគលឲ្យមេតបដែលយើងទុកចិត្តជាងគេបើតាមខ្ញុំយល់ឬម្នាក់ក្នុងចំណោមកៅជីននិងកៅស៊ុនឲ្យពួកគេមកកាប់ពីទៅទេធ្វើត្បិតតែកងទ័ពលីពេកតិចតែគេមានមេតបខ្លាំងប្រកែដូចជាគុនអ៊ីចាំងពេនិងចៅអ៊ីចំណែកខ្ញុំមិនអាចម្នាក់ទុកទល់3នាក់ទេហើយនេះចាំងលឿននិងកៅស៊ុនត្រូវតែទៅប្រយុទ្ធជាមួយខ្ញុំតែទោះជាយ៉ាងណាក៏ដោយត្រូវតែបំបាយឲ្យកូនគេពីអ្នកនោះម្នាក់នៅកាពីម្នាក់ទៅប្រជុំអញ្ចឹងក៏បានចឹងខ្ញុំហៅជនគួយនៅពួកគេកាពីក្រុមឲ្យជនតឹងកូនរបស់គេទៅច្បាំងចំណែកលោកក៏លោកស្អប់ជនតឹងជាងគេអញ្ចឹងខ្ញុំនាំគេទៅច្បាំងចុះអញ្ចឹងក៏បានឥឡូវនេះឈិនកុងសង្ស័យពួកយើងហើយចាប់ពីពេលនេះតទៅសកម្មភាពពួកយើងត្រូវតែប្រយ័ត្នប្រយែងមែនទែនធ្វើត្បិតតែឈិនកុងសង្ស័យតែលីពូទុកចិត្តលើពួកយើងមិនអីទេក្រោយពេលចេញច្បាំងកិច្ចការក្រៅក្រុងពុកបកលខ្ញុំចុះការងារក្នុងក្រុងខ្ញុំបកលឪពុកហើយមេតបនឹងមេគ្រប់នៅកាពីគឺត្រូវពុកទិញក្បាលអស់ហើយពួកគេសិតស្ម័គ្រចិត្តចុះជួយរំលឹកឆ្កាឡោះណាលីពូបរាជ័យហើយប្រកាសជាបើចូលមកស៊ីចៅវិញដូច្នេះពុកមិនអាចឲ្យវាចូលក្នុងក្រុងដាច់ខាតណាពុកណាទុកចិត្តចុះទីហ៊ានការពារស្បៀងអស់នោះក៏ជាមនុស្សរបស់ពុកដែរណាពុកសូមថែខ្លួនឯងក៏ត្រូវប្រយ័ត្នដែរណាបាទពុកជិននំណាចាយ៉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 ាបាត់ទ្វារក្រុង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 លីពូអ
ពិតជាស្មំដល់ថាលីពូចង់កំចាត់ខ្ញុំសោះលោកបងទុកចិត្តចុះពេលនេះមានខ្ញុំលីពូហឺបងកាពីក្រុងទុកឲ្យខ្ញុំដឹកនាំតបស្អី3000នាក់ទៅសម្រាប់អាចារ្យនោះណែស្គៀមកំឡុងសត្រូវខ្លាំងៗណាមិនអាចចេញទៅប្រយុទ្ធទេមិនហ្វាំងលំចុះតាមខ្ញុំយល់មិនដល់មួយសរសៃធុកទេក្រុងទាំងមូលនឹងត្រូវលីពូប៉ាត់ចិត្តឯងអាយឆាប់ចេញពីក្រុងទៅសុំជំនួយពីឆៅឆាប់ភ្លាមពេលឆ្លងកាត់ជំរំគុនអ៊ីប្រាប់ឲ្យគេរងចាំស្ដាប់បញ្ជីមុនពេលកងទ័ពឆៅឆាប់មកដល់ហើយប្រាប់ពួកគេឲ្យច្បាស់ពួកគេមិនអាចលើកងទ័ពមកជួយក្រុងភីចិត្តដាច់ខាតដឹងហើយនេះបុតប្អូនទី3បុតចេញបញ្ជាបិទទ្វារក្រុងគ្រប់ទាំងអស់ហើយកងទ័ពរបស់យើងឡើងក្រុងប្រឆាំងសត្រូវចុះរាជោអាចោលលីពូនេះវាចេះទៅវាយឆ្មក ឯចោតទៅជាធំណីណាលើបៃនៅទីនេះសុំសួរលោកមិនតបហ្វុងហេតុអីបានជាលោកលើកតបមកលោកខົບខិតជាមួយឆៃឆៅចង់ទឹកស៊ីចៅតាមមើលទៅលោកមិនតបយល់ច្រឡំហើយពួកយើងមានតែរួមកម្លាំងជាមួយលោកកាភេស៊ីចៅដាច់ខាត់មិនខົບខិតជាមួយឆៅឆៅវាយយកស៊ីចៅទេពីព្រោះបើស៊ីចៅត្រូវគេវាយយកក្រុងភីក៏កាភេមិនបានឯងរឿងអីខ្ញុំធ្វើអំពើល្ងងខ្លៅបែបនេះឃើញច្បាស់ណាស់នេះគឺសារសម្ងាត់ដែលឆៃឆៅឲ្យលោកត្រូវឈិនកង់យកបានផោះតាំងច្បាស់លាស់ចោតទៅជាធំខ្ញុំមិនអក្រក់ចំពោះឯងទេហេតុអីក៏ឯងក្បត់យើងសំបកក្រៅឯងស្មោះត្រង់ណាស់ក្នុងចិត្តថប់ទៀបលើគេឆាប់បានធ្វើក្រង់យើងអាចទឹកជីវិតឯងបើមិនចឹងទេយើងវាយបែកក្រង់ហើយមិនអ្នកកុំទុកដែរនេះបើមិនជិះល្បិចឆៅឆៅទេគឺជាល្បិចរបស់ឈិនកុងលោកមិនតបថាងលោកមិនតបណៃណាខ្ញុំមានដំណឹងរីកាខ្ញុំគឺឆើឆើតើឯងចេញទៅណាហ្នឹងខ្ញុំគឺអង្គរៈឈិនគួយលោកម្ចាស់ចាត់ឲ្យខ្ញុំមករីកាប្រាប់លោកមិនតបឆើលីពូជាប់តែយើងដឹកនាំកងទ័ពទៅវាយឈិនហ្នឹងបសោណាឯងឆាប់ទៅវិញប្រាប់ឈិនគួយឲ្យគាត់ការពារក្រុងទៅមិនអាចឲ្យលីពូចូលក្រុងវិញដាច់ខាតក្នុងពេល3ថ្ងៃខ្ញុំនឹងទៅដល់ហើយនៅមានទៀតប្រាប់ពួកគេ2នាក់ឲ្យកូនក្រោយពេលជោគជ័យរេឆ្កាប្រកាសជាជូនរង្វាន់ធំហើយនៅមានឯងទៀតតើទួមជាចៅយើងណាបាទសេះវាទៅលេងរួយហើយដូសេះឲ្យវាទៅបាទហើយម្យ៉ាងទៀតចាញ់បញ្ជាឲ្យកងតបយើងបន្ថែមលបឿនណាបាទអាប្អូនមកតាប់បងមកលោកមិនចាច់ឆោខ្ញុំគឺឆើឆើឯងជិះទៅណាហ្នឹងលីពូដឹងនាំតបទៅវាយកំភៃហើយលោកចាក់ខ្ញុំកំពុងមានគ្រោះថ្នាក់ឲ្យខ្ញុំមិនសុំជំនួយពីលោកដឹងហើយដឹងហើយណែឯងឃើញពេលនេះខ្ញុំកំពុងទៅកាន់ស៊ីចៅទេលោកចាមើលក៏លោកដឹងមុនថាលីពូទៅវាយកំភៃដែរ
នឹងហើយត្រូវហើយខ្ញុំមិនដឹងមុនទៅពីព្រោះខ្ញុំចេះទោះទាញដឹងឯងទីដឹងតែគេទៅវាយពូឯងហើយលោកជិន3ថ្ងៃទូកងតបយើងនៅជើងក្រុងជាប្រមាណយ៉ាងណាក៏ដោយលៀបពីនៅតែមិនព្រមចេញទោះចំណែកក្រុងភីបានដំណឹង 15% តាភ្លាមៗនេះគឺបបាក់វិញណាលោកគិនតើពួកយើងធ្វើយ៉ាងម៉េចទៅលៀបពីកំពុងតរងចាំតបជំនួយតបជំនួយអ្នកណាទៅជួយវិញលោកភ្លេចហើយលាវបៃគប់ខិតជាមួយនឹងឆៅឆៅណាឆៅឆៅបើឆៅឆៅដឹកនាំតបធំខ្ញុំពីវោអញ្ចឹងពួកយើងនាំគ្នាត្រឡប់ទៅវិញទៅហើយដំបូងខ្ញុំមិនឯកភាពឲ្យវាយលឿនបែកទេតែលោកទទួលតែចង់វាយយកក្រុងធីងពេលនេះគឺពួកយើងមកដល់គឺដូចជាចោសត្រូវជាមួយនឹងលឿនបែកដោយបាក់ចំហតទៅហើយមិននឹងអាចនឹងក្រោមជើងក្រុងគីត្រូវគេប្រមាថដកតបមកវិញនោះម្យ៉ាងទៀតខ្ញុំក៏បានគិតដែរទោះជាពេលនេះឆៅឆៅលើកតបចេញវិញ្ញាណចៅមកក៏ដោយយ៉ាងហោចណាស់ក៏ចំណាយពេល5ថ្ងៃដែរធ្វើបានមកដល់ទីនេះបានន័យថាពួកយើងនៅមានពេល4ថ្ងៃនៅក្នុងពេល4ថ្ងៃនេះពួកយើងត្រូវទៅវាយឲ្យបែកក្រុងនេះទោះជាឆៅឆៅលើកតបធំមកក៏ដោយក៏មានតែមើលទ្វារក្រុងដកដង្ហើមធំប៉ុណ្ណោះមិនអាចធ្វើអីពួកយើងបានទេបាទលោកជិនតើពួកយើងវាយយកក្រុងភេទដល់វិធីណាក្រុងធីស្រួលការពារពិបាកវាយមានតែបញ្ឆោតលាវបីឲ្យចេញពីក្រុងច្បាំងគ្នាប៉ុណ្ណោះបាទចាំពួកយើងបញ្ឆោតលាវបីដល់វិធីណាលោកមិនតបហេតុអីក៏ពេលដែលមានរឿងអីសួរតែខ្ញុំមិនក៏លោកមិនទៅសួរទីប្រឹក្សាជ្វេងស្ដៅរបស់លោកផងដល់ដំណាក់កាលសំខាន់នៅតែត្រឹមពឹងលោកលោករៀងខ្ញុំទៅសុំលោកជួយមករៀងខ្ញុំផងទៅផងសៀនណាធ្វើអញ្ចឹងទៅបានទេពួកយើងលោកមិនតបមានសកម្មភាពអីទីអត់មានទេបងអាយត្រូវតែការពារមែនទេអ
ូនសៀនទៅជាទីគោរពខ្ញុំបានដឹកនាំកងទ័ពស្រួច 30,000 នាក់ទៅជួយហើយបន្តិចទៀតនឹងទៅដល់អូនទី3បាត់ឆាវឆាវលើកតបម្ដងហោគាត់ឲ្យខ្ញុំរឹងខ្លាំងវាយតបលីល្អណាស់អាចក្រៃនេះមកដល់លឿនមែនអញ្ចឹងអាចសម្លាប់សត្រូវបាត់ហើយប្រហែលថ្ងៃនេះខ្ញុំត្រូវសឹកស្លាប់ទៅហើយថ្ងៃទី12ម្ដងថ្ងៃស្អែកគឺថ្ងៃទី12ហេតុអីក៏តបឆាវឆាវមកដល់លឿនមែនវិញមួយក៏ពួកគេលើកតបមកចាំមុនលីពូវាយយើងទៅទៀតឯងលោកបងធំនៅសល់តែពីយាមទៀតទេមិញចិត្តភ្លឺហើយលោកបងឆាប់ចាត់តាំងមួយតបទៅល្អហើយមិញតបទាំងអស់ទៅជប់គ្នានៅសាធុំបាត់តែទីធំឆាប់ចេញមកកុំធ្វើជាជនកំសត់អីឆាប់ចេញមកចេញមកយើងនឹងសម្លាប់ឯងឆាប់ចេញមកទទួលការស្លាប់ទៅអានដើរក្លឹបក្បាលឆាប់ចេញមកជនកំសត់មិនខ្វាយធ្វើដូចជាដើរក្លឹបក្បាលចឹងជនកំសត់ជនកំសត់អឺលោកបងមើលនោះកងតបឆៅឆៅមកដល់ហើយកងតបលីពូកំពុងទទួលសពលឯងចាំមិនច្បាស់ណាមិនអាចវាយយូរតិចមិនឆោតកងតបពូទៅដល់តលីកេងទៅបាត់ទៅហើយកងទ័ពស្ដាប់បញ្ជាបើកទ្វារក្រុងវៃសត្រូវទទួលបញ្ជាហីកែជុំជុំគ្នានៅទីនេះសម្រាប់លីពូអាយ៉ាកុំតបឆាវឆាវអឺលោកបងទី2បងធំបងទី3អ៊ីចាមិនបានចែកឯងនៅទីនេះយូមិនឆើឆើបាញ់សាសម្ងាត់ណាត់ខ្ញុំមកទីនេះជុំជុំគ្នាទឹកកំចិតលីពូអូវីវ៉តពួកយើងចាញ់លើបែកគេច្បាស់ជិះឈិនកង់បោះឆោតពួកយើងឯងអ៊ីចាឆាប់នាំគ្នាដកថយទៅអើចោលទៅជាធំចាំតិចធំអើរត់លេរួយអីឆាប់ចាប់ខ្សែឲ្យយើងសម្លាប់ទៅហុយអាចោលលីពូហើយកុំចង់ទៅណាណាំមិនតបគុណណាំមិនតបចាំងពួកគាត់ត្រូវគេឡោមព័ទ្ធបាត់ហើយលោកម្ចាស់ខ្ញុំឃើញលោកមិនតបចាំងត្រូវលីពូចាក់ធ្លាក់ពីលើសេះនៅជាស្លាប់ឬក៏រស់ទេលោកម្ចាស់ចាប់នោះគ្នាទៅវិញលោកម្ចា
ម្ចាស់លោកម្ចាស់មិនអាចទៅបានទេលោកម្ចាស់លោកម្ចាស់អាចទៅវិញលោកម្ចាស់មិនអាចទៅបានទេកុំទៅអីលោកម្ចាស់ចាប់នាំគ្នាត្រឡប់ទៅវិញបើពួកគេស្លាប់បាត់យើងក៏មិនរួចដែរលោកម្ចាស់កុំអីកុំត្រឡប់ទៅវិញអីកុំអីចាប់ត្រឡប់ទៅវិញលោកម្ចាស់លោកម្ចាស់កុំអីលោកម្ចាស់កុំទៅចាប់នាំគ្នាទៅវិញលោកម្ចាស់កុំអីបានទេលោកម្ចាស់កុំអីលោកម្ចាស់មើលមើលតបជំនួយមកដល់ហើយជំនួយមកដល់ហើយអូតបជំនួយមែនតបជំនួយមកដល់ឆៅឆៅទីបំផុតឯងមកហើយស៊ីនទើលំចាឆារុយខ្លួនណាស់ដែលខ្ញុំមកយឺតមួយចំហៀនធ្វើឲ្យលោកធ្លាក់ខ្លួនដល់ថ្នាក់នេះលំចាឆារប្រហែលថ្ងៃមុនលោកបានចាត់គីយកសារសម្ងាត់មកច្បាប់ឲ្យខ្ញុំតែត្រូវឈិនកងស្ទឹកគឺអញ្ចឹងមែនក៏ប៉ុន្តែសម្បត្តិនេះមិនមែនឲ្យលោកទេគឺសរសេរឲ្យឈិនកងមើលថាម៉េចលោកមានចេតនាឲ្យគេយកបានប្រកាសហើយបើមិនអញ្ចឹងទេលីពូមិននឹងលើកតបវាយលោកស៊ីចៅមិននឹងខ្លាចទៅជាក្រុងទៅទេនោះតែស្ដាយណាស់ដោយសារតែរឿងនេះលំបាកដល់លោកមិនតបស្មោះត្រង់ម្នាក់ចៅចៅលោកដឹងទីលោកសាហាវប៉ុណ្ណាលោកប្រើល្បិចនេះមិនត្រឹមធ្វើខ្ញុំបាត់បង់ក្រុងទីគឺនាំទឹកដល់បងប្អូនជាពីរនាក់ឲ្យប្រឈមមុខនឹងគ្រោះថ្នាក់ទៀតខ្ញុំដឹងតើទៅប្របាកចិត្តធ្វើអីចំពោះក្រុងខ្ញុំអាចជួយវាយឲ្យលោកវិញបានបើគុណនឹងចៅស្លាប់បាត់នោះលោកនឹងមានខ្ញុំទៀតតើពួកយើងរួមដៃគ្នាគឺប្រកាសជាបានសម្រេចតោះឡើងសេះទៅតែចាំមើលខ្ញុំចាត់ការលីពូលោកមិនតបលោកមិនតបលោកមិនតបទីហ៊ានមករីកាថាកងតបធំរបស់ឆៅឆៅមកដល់ហើយកាលលោកថាយ៉ាងតិច5ថ្ងៃទៅមកដល់ថ្ងៃនេះទៅដល់ថ្ងៃទី3ទេអាយ៉ាឆៅឆៅវាពិតជាកលិចកលុចណាស់វាប្រកាសជាលើកតបមកមុនពេលហើយកងតបឆៅឆៅនេះណាខ្យល់ឃើញទេលោកប្រកាសជាមើលមិនឃើញហើយបើតើខ្ញុំយល់គេប្រកាសជាទៅស៊ីចឹងហើយស៊ីចឹងត្រូវហើយវាចង់យកក្រុមខ្ញុំចាប់ត្រឡប់ទៅវិញឲ្យលឿនឡើងឲ្យចាប់ឡើងឈិនគួយឆាប់មកធ្វើក្រុងដាក់ស្មិតចុះលីពូក្រុងស៊ីចឹងមិនមែនជារបស់ឯងទេគឺឯងតំណាងពីលាវពេជ្រថ្ងៃនេះយើងនឹងយកវាជូនទៅដល់រាជការហើយអាចក្បត់ក្បត់ម្ចាស់ដើម្បីប្រយោជន៍ឪកូនពីអ្នកនេះមិនមែនទើបតែក្បត់ជាលើកទី1ទេ
អាល្ងងឯងនេះកងតបឆៅឆៅចិត្តមកដល់ហើយបើឯងឆ្លាតឆាប់រត់ទៅបើមិនចឹងទេខ្លាចជាខ្មៅរត់ដីកប់គ្មានអីឈិនតឹងណែណាចាប់ខ្លួននេះខ្ញុំទៅយកក្បាលវាបងខំមកឈិនគួយបាក់ខ្លួនដល់ពេលនេះហើយលោកនៅតែមិនភ្ញាក់លើកទៀតឈិនតឹងរត់បាត់តាំងពីយូរណាស់តើហើយកងតបឆៅមកដល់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 ហើយលោកឈិនសឹកត្រូវបិទតើពួកយើងធ្វើមើលទៅបណ្ដាស្រុកសៀវចៅធ្លាក់ចូលក្នុងដៃឆៅឆៅអស់តើហើយគ្រាន់តែពេលនេះសៀវភីងប្រហែលជាមិនទាន់វាយបាយទេទីនោះអាចការពារបានមួយរយៈដល់ទៅសៀវភីទៅយ៉ាដល់ទៅសៀវភីលោកធំលោកធំលោកធំអូទី2អូទី3លោកធំហុកលោកធំអូទី2អូទី3វាយអត់អីទេសុំអស់គុតិមកដល់ខ្ញុំនៅពូនទី3សម្រាប់ចិនកាលំពនដល់រលបមករំពីរបស់សាសនាខ្ញុំប្រាប់បងទី2ហើយខ្លាចស្អីលោកធំយើងគឺទេវតាចាប់ជាតិអាចជួបគ្រោះខ្លាំងជាលៀបទៅវិញហ៎អាយតែពីណាពិតជាខ្លាហានមែនអើសៀនតើខ្ញុំនិយាយមិនខុសទេមែនទេពេលនេះបងប្អូនឯងក៏មានក្រុមក៏ឯងមានដែរខ្ញុំមានបងប្អូនខ្ញុំគឺគ្រប់គ្រាន់ចំណែកឯក្រុមនេះខ្ញុំបកគលជូនលោកឯងឯងនិយាយអញ្ចឹងគឺត្រូវណាស់លោកធំតើយើងត្រឡប់ទៅវិញទៅខ្ញុំបាត់ឈិនតឹងសូមស្វាគមន៍លោកម្ចាស់ឆៃចូលក្រុងឈប់ក្រោកឡើងមកឯងទាំងពីរនាក់សង្គុណសម្បត្តិធំជូនរាជការខ្ញុំនឹងទូលថ្វាយបង្គោលណោឲ្យប្រទៀនបនសក់ឲ្យពួកឯងណាសូមអរគុណលោកម្ចាស់ថាលោកម្ចាស់លីពូលោកតបទៅកាន់សុភីចៅយិនបាត់លើកទឹកចិត្តកងតបភ្លាមផ្សព្វផ្សាយបញ្ជាសម្រាប់3ថ្ងៃត្រៀមខ្លួនអរេសម្រាប់តែមួយថ្ងៃគឺបានហើយស្អែកទៅវាយសុភីលោកម្ចាស់កងតបរត់អស់600ដូចហើយទោះជាមនុស្សទ្រាំបានខ្លាចចេះទ្រាំមិនបានសម្រាប់មួយថ្ងៃខ្លាចតែលីពូដូចជាចាប់ផ្អើសំបុកបើមិនឆ្លៀតពេលនេះកំចាត់វាចោលទេវាប្រហែលជាទៅចោះចោលនឹងយិនសៅមិនអញ្ចឹងមែនកំឡុងពេលខ្លាចខ្ញុំយល់ហើយ